សួស្តីអ្នកនរគ្នារីកស្វាគមន៍ដែលបានចុចមើលវីដេអូមួយនេះដោយដែលបានឃើញនៅចំណងជើងនិងធម្មតាអញ្ចឹងថ្ងៃនេះខ្ញុំមានចំណេះដឹងតិចតួចចង់បង្ហាញអ្នកគ្នាអំពីរបៀបមើល password Wi-Fi ដែលយើងធ្លាប់ភ្ជាប់រួចហើយប៉ុន្តែយើងភ្លេច password អ្នកនេះស្រាប់ខ្ញុំឲ្យបានមិនមែន hack Wi-Fi ទេគឺមើល password Wi-Fi ណាដែលយើងភ្ជាប់រួចហើយប៉ុន្តែយើងភ្លេចឧទាហរណ៍ថាយើងភ្ជាប់នៅលើកុំព្យូទ័រមួយអញ្ចឹងបើយើងមានទូរស័ព្ទមួយទៀតយើងចង់ភ្ជាប់នឹង Wi-Fi មួយដែរតែយើងអត់ចាំ password នឹងអញ្ចឹងមើលមានពីររបៀបទី1អ្នកគ្នាចាប់ Wi-Fi ដែលយើងឧទាហរណ៍ថាកុំព្យូទ័រនេះចាប់ Wi-Fi នឹងហើយយើងចុចលើខាងលើ Wi-Fi ហ្នឹងចុចមកស្ដាំលើវារួចហើយ open networks and internet settings ហើយយើងនេះមើលខាងឆ្វេងដៃចុច Wi-Fi ហើយបើខាងស្ដាំដៃវិញយើងចុចថាពាក្យថា change adapter option ចុចវាមួយមកបន្ទាប់មកយើងចុចdouble click លើ Wi-Fi ហើយយើងចុច wireless properties security ចឹងឥឡូវយើងមកដល់កន្លែង password ហើយប៉ុន្តែវាអត់ទាន់នេះវានៅលាក់សិនអញ្ចឹងយើងចុច show character នេះមកនេះហើយគឺ record Wi-Fi ក្រែ1ក្រែ2វិធីមួយទៀតគឺយើងចូលមើលក្នុង CMD អញ្ចឹងដើម្បីចូលក្នុង CMD បានអ្នកគ្នាចុច key លើ keyboard អ្នកគ្នា key Windows ជាមួយនឹងអក្សរ O ហើយសេពាក្យថា CMD ហើយយើងសេពាក្យថា net អ្នកគ្នាសេតាមខ្ញុំមកហើយ enter មួយហើយសេពាក្យថាLAN show profile enter មួយទៀតមកនេះគឺឈ្មោះ Wi-Fi ដែលកុំព្យូទ័រយើងធ្លាប់ភ្ជាប់ទាំងអស់ឥឡូវឧទាហរណ៍ថាអ្នកគ្នាចង់មើល password ខាង Wi-Fi មួយនេះចឹងអ្នកគ្នាសេថា LAN show profile អ្នកគ្នាសេដូចឥឡូវនេះសេដល់ឥឡូវយើងសេមិញហ្នឹងតោះមកដល់ claim មកយើងទៅសេឈ្មោះ Wi-Fi ដែលយើងចង់មើល password ឧទាហរណ៍ថាខ្ញុំចង់មើលមួយនេះចឹងមួយនេះអ្នកគ្នាចំណាំវាអត់មានដក clear ទេអញ្ចឹងយើងសេធម្មតាមកអក្សរធំតាមអក្សរធំអក្សរតូចនិយាយរួមសេឲ្យដូចឈ្មោះវាទាំងអស់ឲ្យដូចបិទ26តោះមកយើងដក clear ហើយយើងសេថា key ហើយសញ្ញាស្មើហើយ clear អញ្ចឹងហើយយើង enter វិញមកនេះគឺបានហើយតែកន្លែងនៅត្រូវមើលគឺ key content អ្នកគ្នាមកចេញហើយចឹងឧទាហរណ៍ថាវាមកចឹងយើងចុចមកក្រោមមកនេះកន្លែង key content នេះយើងគ្នាមើលលេខ1ដល់លេខ9ឥឡូវថាមួយទៀតអានេះឈ្មោះវាអត់ដក clear អញ្ចឹងឧទាហរណ៍ថាឈ្មោះនេះដក clear អញ្ចឹង Poco X3 NFC អញ្ចឹងវាមកគឺខុសគ្នាបន្តិចអ្នកគ្នាសេធម្មតាមក LAN show profile បន្ទាប់មកឈ្មោះមិញដោយសារវាអត់ដក clear យើងសេធម្មតាបើតែឈ្មោះនេះវាមានដក clear អញ្ចឹងយើងត្រូវទៅសេវាក្នុងអន្តរៈហើយទៅសេវាមកអីគេ Poco X3 NFC យើងសេឲ្យដូចគ្នាបាត់មកអក្សរធំដល់អក្សរធំអក្សរតូចហើយយើងសេចឹងហើយយើងដក clear មួយមកហើយសេពាក្យថា key ញ៉ាស្មើ clear តែដូចគ្នាខុសតាកន្លែងបើមានដក clear យើងត្រូវសេក្នុងអន្តរៈចំណាំតែប៉ុណ្្នឹងហើយយើង enter មកកន្លែងមើលដូចគ្នាគឺ key content ក្រែ1ក្រែ2តបមកយើងដឹង Wi-Fi ហ្នឹងហើយយើងអាចយកទៅដាក់ក្នុងទូរស័ព្ទដែលយើងចង់ភ្ជាប់មិនមកបានធម្មតាដូចគ្នាហ្នឹងហើយវីដេអូដែលខ្ញុំចង់ចែករំលែកអ្នកនរគ្នាគឺមានតែប៉ុណ្្នឹងអរគុណដែលបានចំណាយពេលមើលវីដេអូដល់ទីបញ្ចប់ជួបគ្នានៅវីដេអូក្រោយ